ដាយជំនុំគ្រូទុំជាក់ឈ្មោះគាត់នំទីឈ្មោះអីបងបងប្រហែលនេះគឺជាម្ដាយរបស់គ្រូគេឲ្យចាញ់ហ៎បាទគេឲ្យចាញ់ជួយសហាវណាបាទតែជួតហ្នឹងណាចុះឥឡូវនេះគឺប្រិមិត្តដូចអ្នកទូសអញ្ចឹងមិនអត់យល់បាទត្រូវបានសន្តិសុខនោះគឺមិនអោយម្ដាយរបស់ជួនរងគ្រោះនេះគឺចេញទេបាទបាទចាប់ក៏ធ្វើកូនខ្ញុំឈឺធ្ងន់ទៅធ្ងន់ទៅហើយក៏គេអត់ឲ្យខ្ញុំជួបមួយកូនខ្ញុំដែរគេចាប់ប្រទៀងបន្ទួខ្ញុំមកក្រៅហើយកូនខ្ញុំហ្នឹងនៅជាមួយប៉ែតហ្នឹងវាថាដល់ពេលទៅវិញទៅវាថាវាធ្វើបានពាក់កដាហើយឥឡូវហ្នឹងឲ្យខ្ញុំប្រិតមេដៃឲ្យខ្ញុំក៏ប្រិតមេដៃតម្លៃ280ហ្នឹងដល់ពេលវាឈឺខ្លាំងពេកទៅវាទ្រាំលែងបានវាថាឥឡូវហ្នឹងវាយក2000ធ្វើឲ្យដេកបើ3-4យប់ខ្ញុំហ្នឹងក៏ពោប្រងព្រៀងមួយវាទៅវាថាវាយកអាម៉ាស៊ីនអត់ឈឺខ្ញុំប្រងព្រៀងមួយវាអត់ឲ្យយើងទៅប្រគ្រោះអីទេប្រងព្រៀងតែជាមួយម៉ែកូនហ្នឹងហើយក៏វាចាប់ឲ្យយើងបាទប្រិមត្តទូទាំងជនសូមបញ្ជាក់ប្រិមត្តអ្នកស្ដាប់បាទទូទាំងជនបន្តិចថាវាជារឿងមួយដែលហួហេតុពេកបាទដែលវាកាយបត្តិបាទរបស់មន្ទីរពេទ្យវិទ្យារៀលបាទដែលមានលំឡៃរហូតដល់ប្រមាណអឺបាទយកមកដាក់មកចេញជាគឺជាលុយមកតម្ដងបាទមិនមានលុយខ្លះបាទជននៅបងប្អូនក៏ប្រកបដែរគាត់ជួយតាមនៅណាបើថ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 ាបាទបងចាក់ទីបងគួរគាត់មកវិញបងមកទៅប្រទេសឈឺអត់ទេមកថាសម្រាប់ផ្ទះតែចាយអញ្ចឹងបាទបាទគាត់ឈឺព្រោះគាត់មកមើលគាត់មើលតាមសត្វថាពេលហ្នឹងប្រដឹកអត់យកលុយទេហើយគាត់អត់លុយគាត់មកហ្នឹងចាបាទណាបងពេលណាវិទ្យាវិទ្យាវិទ្យាហ្នឹងហើយអត់ទេបើថាចេះពេលហ្នឹងចាក់គាត់ប្រដឹកខ្លួនដាក់មួយបាទប្រិមត្តទទួលទាំងស្រីជនហើយឥឡូវនេះគឺម្ដាយរបស់ភីគីខាងស្រីបាទរួមជាមួយនឹងជួនរងគ្រោះនេះគឺនៅខាងក្នុងមន្ទីរពេទ្យបាទដូចឲ្យបើនិយាយរួមទៅដូចជាប់គុកចឹងហើយសមត្ថកិច្ចសេរ៉ូហ្មងបើនិយាយទៅមកដល់ហើយឬអត់បានចំណាត់ការអីសោះទៅបងអានេះវាមិនមែនជារឿងមួយដែលអឺអាចទៅនិយាយមិនទេបាទអស់និយាយទៅមកស្រុកខ្មែរអីក៏មានដែរបាទជួនរកទៅវេទនីស្រុកខ្មែរស្អីក៏មានដែរឡើយអាយនោះដល់ពេលអញ្ចឹងនឹងទៅព្រោះមិនទេទោះឃើញវាភ្នែកវាមិនដាក់អនាគមជួនរងគ្រោះគុំមិនដាក់ដាក់ទ្វាអញ្ចឹងណាមិនចេះរស់នៅណាការផ្ទះការផ្ទះការផ្ទះហើយគឺការផ្ទះហើយគឺថា
ចាក់សោអត់ទៅចាក់តែបងស្រីអត់មានដូចមិនដឹងមិនចេះដល់អត់មានលុយចាក់សោហើយឥឡូវមកតែកិច្ចមកដល់ហើយធ្វើការមិនកើតទៀតនឹងធ្វើមិនចេះពិបាកនិយាយអត់ជួយប្រាប់ផងនិយាយមិនចេះអឺសូមបញ្ជាក់ថាតាមការបញ្ជាក់ពីបងស្រីម្នាក់ដែលគាត់បានបញ្ជាក់ប្រាប់មកថាមន្ទីរពេទ្យនឹងបានបង្ហោះលើបណ្ដាញសង្គមនឹងថាព្យាបាលនឹងត្រួតពិនិត្យជំងឺប៉និតជំងឺនឹងគឺមិនយកលុយបាននោះទេប៉ុន្តែដោយសារតែគាត់ក៏បានមើលបណ្ដាញតំណសង្គមនឹងក៏ឃើញថាពិតជាអត់យកលុយមែនហើយក៏ប៉និតហើយស្រាប់តែចាប់យកទៅវះតែហ្មងជួនជាតិចិនបាទបញ្ចុះតម្លៃ 50% បាទ 4,000 បាទដុល្លារបញ្ចុះតម្លៃ 50% សល់តែដើម 2,000 ដុល្លារបាទហើយគាត់ឲ្យ600ហើយឥឡូវសល់1400ទៀតឥឡូវឃុំគាត់នៅក្នុងបន្ទប់ពេទ្យវិជ្ជារៀននេះផ្ទាល់បាទអត់ឲ្យចេញមកខាងក្រៅទេហើយមកតកិច្ចក៏បដដែរបាទដូចថាដូចមិនដឹងរស់ហ្មិចទេនិយាយអញ្ចឹងអញ្ចឹងអញ្ចឹងអីរត់ថ្នាក់មកអញ្ចឹងអីអើយអាយ៉ាទុំមកណាមិនក្នុងរឿងទេណាមែនតើណាការពិតទៅវារូបភាពអញ្ចឹងអញ្ចឹងអីហើយទទួលយកបានអត់ទេនេះបាទអានេះឥឡូវនេះគឺប្រិមត្តបានឃើញរូបភាពបាទម្ដាយជាមួយគាត់នេះគឺនៅក្នុងមន្ទីរពេទ្យបាទឥឡូវនេះខាងពេទ្យបាទនេះបាទឃុំម្ដាយរបស់គាត់នៅលើកោ3ហ្នឹងបាទហើយអ្នកជំងឺបាទនៅក្នុងហ្នឹងបាទអត់ឲ្យចេញមកខាងក្រៅទេបាទពីព្រោះអត់មានលុយឲ្យគេគ្រប់គ្រាន់បាទចំនួន1400ដុល្លារទៀតបាទនិយាយមកទេបាទអ្នកដាក់ជួបប្រទេសរឿងចឹងចឹងអីក៏ចេះតែមានណាអីក៏មានដែរវាពេកហ្នឹងគេចាំវាបងមានអីសំណពោទៅបងប្អូនប្រជាពលរដ្ឋដែលគាត់បានន័យថាបើសិនជាគាត់បាទប្រិមត្តទៅទេ Definition ហើយសម្រាប់ចំណាត់ការអីវិធានការហើយខ្ញុំមើលថាឃើញថាវារឿងពិបាកវេទនាពេកហ្នឹងបាទដល់អញ្ចឹងចឹងអីនឹងនិយាយថាម៉េចទេបាទជាលក្ខខណ្ឌយ៉ាងណាក៏ដោយប្រិមិត្តក៏វាមិនអាចចេញជារូបភាពបែបហ្នឹងបានណាព្រោះអានេះទី1គឺរាល់ការវះកាត់ជាគេហៅថាក្រមសីលធម៌ហើយក៏ដូចជាតាមច្បាប់4ក៏ត្រូវតែបញ្ជាក់ប្រាប់បាទក៏ដូចជាឲ្យកិច្ចសន្យាទៅកាន់ភាគីសាច់ញាតិជនរងគ្រោះបាទដែលគាត់មុននឹងវះកាត់តែគាត់ទៅវះកាត់តែឆៅឆៅតាមការសម្រេចចិត្តរបស់គាត់ផ្ទាល់ហើយគាត់តែទៀមទាលុយទៅតាមអីដែលអាចជាអ្វីដែលពេទ្យបានចូលរួមវាអញ្ចឹងឲ្យយាយមិនខ្ញុំថាដូចជាដល់ហើយបាទមន្ទីរពេទ្យវិកតូរៀបាទវិកតូរៀហ្នឹងដូចជាល្បីគួរសមដែរមូណាមកធ្វើអាចារ្យរបៀបហ្នឹងយ៉ាប់ដល់ហើយបាទអើយបាទប៉ូលីសមកដែរបាទប៉ូលីសមកដែរតែដូចជាអត់មានប្រធានការនឹងចំណាត់ការអីទេបាទមានអ្នកក្រៅបាទប្រមិត្តមានអីទេគ្រាន់តែឲ្យប្រមិត្តជួយសែបន្តទៅមិនអាចទៅជួយអីបានទេដល់ពេលរូបភាពអញ្ចឹងពេកទៅហើយក៏មិនដឹងថានិយាយពីកន្លែងណាទេបាទទទួលយកបានទេបាទសម្រាប់អីដែលមើលឃើញទៅបាទតទៅទៅនឹងករណីខាងលើនេះបាទហើយសូមឲ្យច្បាប់មានវិធានការផងបាទជួនរងគ្រោះផងបាទពូវាកំគៀបគេអញ្ចឹងពេកណាបើមិនជាយើងពិតជាតម្លៃសេវារបស់យើងនឹងវាត្រូវព្យាបាលជំងឺ
តម្លៃប៉ុណ្ណាហើយបើមិនជាយើងមានទឹកដៃមានស្នាដៃល្អបាទមានគេបាទមកព្យាបាលជំងឺហើយបាទប៉ុន្តែបើមិនជាយើងប្រើរូបមន្តបែបហ្នឹងដើម្បីធ្វើជាកតាមានឆាប់ហ្នឹងក៏វាពិបាកអើអាហ្នឹងរបៀបអាហ្វារីបាទជួយឡាយឡាយអស់អ្នកមើលមកបាទដូចនឹងនិយាយមិនទេនេះអស់ទាស់ហ្មងនឹងរស់នៅមិនបើវាអញ្ចឹងទៅបាទចាំអស់100ជាងអត់មានទៅអស់20ចូល40ដាក់ទៅមក1ជាងមួយយប់បាទ170នាទីយប់បានបានបតោមកខាងនោះតោងងំបានប្រពន្ធនឹងតម្លាក់មកតម្លាក់ខ្សែឲ្យប្តីប្រពន្ធចុះប្តីចងខ្សែហ្នឹងឲ្យប្តីចុះមកក្រោមអូចាំតោះជប់បន្តិចទៀតបិទទ្វារបាទប្រពន្ធគំរូខ្សែចុះមកប្តីនៅចាំពីក្រោមអឺវាថ្លៃពេកមែនហ្មងអីអូថាអស់100ជើងយកខ្ញុំ1700អ្នកសុខសែនេះមានលុយអីអូសុខសែលោកអើយលោកអណិតតែតម្លាក់ខ្ញុំមកថាតើកូនតើផុតតើផុតអើយដល់កោឲ្យណាកោចឹងហោមកមុនម៉ូតូគេបាទណាយួរទៅអត់សងគេតើកោបានសង្កាត់គេមុនអាខោអាខៃអូហាត់ពីតើយាយចិត្តអើគៀបស្រស់ស្រស់ហ្នឹងបាទប្រិមត្តទូទាំងហ្វ្រេឈុនអានេះកាប់ឆៅកាប់ស្រស់ហ្មងវាមិនដឹងថារស់ស៊ីរបៀបម៉េចទេអូនណារស់ស៊ីដល់ឋានៈគៀបគៀបអានេះមិនមែនព្យាបាលអានេះគៀបព្យាបាលហ្មងអឺជុំខាងអីផងអីប្រពន្ធនឹងហើយផ្ទះមកឲ្យផងបាត់ព្រមទៅឲ្យដឹងថាហើយចេះតែបើកឲ្យរកស៊ីដែរហើយបើប្រមាណមុខប្រមាណមុខឲ្យយកតែមកដល់ឡាយបើដាក់ក្នុងកដាស់ឬថ្លៃធ្នូអ្ហាអឺបលីនៅទីនេះមិនដឹងទៅដល់ណាបាត់ហើយអឺប៉ាក់ខ្សែធំពេលនេះមិនអត់ទេបាទជួយសែផងអធិស្ឋានផងវាមិនដឹងនិយាយមិនអស់ចិត្តវាអត់វារកកលានិយាយឃើញដល់ពេលវាមានចិត្តតែមានអារូបភាពអញ្ចឹងកើតមានដែរហើយហ្វតក្រមសិលធម៌វិជ្ជាជីវៈបាទមន្ទីរពេទ្យរៀនមិនមែនតិចទេណាហ្វតសុខក្រៅបើហ្វតថាបណ្ឌិតវាចូលលើបណ្ឌិតទៀតអុយមកធ្វើអាចម្រិតច្បាច់កមកយកលុយនាងលក់ស្រែលក់គូលក់កបីយកមករស់ស៊ីអើយអាកូវេទនាម៉េះបាទឥឡូវនេះគេកាត់សោបានហើយ
បាទជួយនេះបាទនេះបាទប្រពន្ធបាទហើយនាងស្រីគាត់យំតែម្ដងហ្នឹងហើយយើងពិបាកគាត់នៅតាមពីលឿនតោយកហើយខ្ញុំអត់ដឹងថាត្រូវធ្វើម៉េចទេប្រិយមិត្តនេះធ្វើយ៉ាងម៉េចបានខ្ញុំព្រៃអីយ៉ាអីទេទៀតចាំមើលទៅទៀតសមត្ថភាពគេនេះហើយបាទយាយតាជួយស្យាពីព្រៃមិត្តបាទយើងក៏ជួយស្យាពីព្រៃមិត្តបាទដើម្បីឲ្យសមត្ថភាពបាទសូមមេត្តាបានជួយមើលផងបាទយើងបញ្ជាបាទកំពុងចុះមកមើលពេទ្យវិទ្យានេះបាទអាចជាបញ្ញាវិទ្យានេះមានប័ណ្ណបញ្ជាផ្ទៃក្នុងយានាទៀតមិនមានការបាទប្រខាំងអ្នកជំងឺដោយដៃបាទគ្មានហេតុផលយ៉ាងដូចនេះបាទពាក់ពីខាងក្នុងវាដោយសារធៀបពេទ្យវិទ្យាបាទខ្ញុំអត់យល់ទេបាទនេះគឺបាទបាទច្បាស់ខ្ញុំស្រីគាត់ថាបានពាក់អង្គរបាទនិយាយបាទយើងមកបាទបាទឥឡូវនេះបាននិយាយតែពីក្នុងវាបាទពួកឯងនេះមិនរៀនទៀតទេរៀនតបណ្ឌិតទេសុខខែហើយយើងធ្លាប់ឃើញថាអ្នកមន្ទីរពេទ្យបាទពេទ្យគឺជាគ្រូពេទ្យដែលចិត្តធម៌ឡាយពីរដងដាច់ដាច់ហើយបាទទៅដល់ពេលបាទទៅជួយជុំឃើញស្រាប់ហើយគឺថានឹងមានគាត់បានត្រឹមតែទៅហូរយូរបាទព្រមបាទឃើញការដង្ហើយហៅឲ្យមានការជួយអានឹងសង្ឃឹមថាមានអ្នកណាដែលគាត់សប្បុរសជួយឥឡូវចេះទៅពឹងទៅលើបាទគីឡូមានអេដាមលោកជំទាវណាជួយពឹងអាខាងក្រៅនេះគឺបាការទេបាទសហាយនេះបាទគាត់មកបាទទៅខាងក្រៅទេហ៎ហ៎ទៅខាងក្រៅអូហើយហើយបាទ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 បើថាមានខាងណាមួយគេមានមុខមានមាត់នេះគេចេញមកណាអន្តរាគមអត់អាចអឺអឺបើទៅវិញហ្នឹងកើតទេបាទប្រិមត្តទូទាស្នេហ៍ជនមកជារូបភាពមួយដែលបង្ហាញអំពីអារម្មណ៍មួយដែលវាមិនគួរឲ្យជឿហើយក៏វាមិនគួរឲ្យកើតមានបាទតម្លៃហ្នឹងគឺបាទតម្លៃមិនបាច់និយាយទេតម្លៃបាទធូរថ្លៃហ៎បាទព្យាបាលទៅដល់ពេលព្យាបាលម៉ែបាទបានញាក់សាច់បាទឥឡូវគាត់បានអំពីវនីវបាទសំពះពីក្នុងប្រឡបងបន្ទីពេទ្យបាទឥឡូវគាត់យល់ព្រមទៅងាប់បាញ់ហើយចាំស្អែកតបទៅឲ្យវាងាប់មនុស្ស2 3នាក់អីសិនទៅចាំបោះមកហេអស់ចាដល់មកបាទបាទរឿងដោះមនុស្សចេញមកខាងក្រៅវាជារឿងមួយអារឿងវិជ្ជាជីវៈក្រមសីលធម៌របស់គ្រូពេទ្យដែលធ្វើការវះកាត់ឬមួយក៏ការព្យាបាលដែលទីលលើសដល់ពីតម្លៃនឹងការនេះទេអានេះក៏វាជារឿងមួយដែរបាទចាំមកបាទប្រិមត្តឥឡូវអាមិនដឹងគេនិយាយមិនទេត្រូវគ្នាចាក់សោហើយបាទចាក់សោហើយបាទជួយទាំងអស់គ្នាពុកម៉ែបងប្អូនបាទខ្ញុំភើបហ្នឹងព្រឹងសបងមែនទេបាទឮសូរចង្វាក់ហើយបាទចង្វាក់នេះឮដល់ព្រោះធំបាទក្រោកក្រោកបាទចាក់ទូកបាទចង្វាក់ចាក់ទូកឮសូរឡោកក្រោកក្រោកបាទ
នេះវាយលោកចាងវាងមកច្បាស់អុកដិតតើបើសិនជាបាទឥឡូវនេះអមកតែបាទជួយជិះអបាទបងប្អូនទាំងអស់គ្នាបាទអត់ចេញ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 អត់អានឹងក៏ត្រូវតែមានវិធានការដែរបាទប្រិមត្តទទួលតែជនអោលលោកចាំមើលចេញមនុស្សមកមកទៅមនុស្សមកទៅដើម្បីទឹកបាទប្រិមត្តទទួលតែជនដល់គាត់បាន3បាទចេញមកហើយបាទមកមួយបងប្រិមត្តនេះគឺបាទបាទប្រិមត្តទទួលតែជនបាទអានេះគឺបងស្រីដែលគាត់ជាជនរងគ្រោះបាទក្នុងការព្យាបាលជំងឺបាទជំងឺដែលរបស់ព្យាបាលហ្នឹងបាទឥឡូវគាត់បងយកគាត់ទៅសិនទៅយកទៅអីអត់មានគុណទេបាទឥឡូវនេះគឺគាត់តែត្រូវបានទៅសង្គ្រោះហើយបាទអូយគ្រោះថ្នាក់ណាស់បាទប្រិមត្តហើយបាទបានឃើញហើយបាទជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងហើយឥឡូវនេះគឺជួបជាមួយនឹងបាទបងស្រីបាទអើយបាទអត់មានដាក់ឆ្នាំស្ពឹកអីទាំងអស់បងបើចាំបងនឹងថាបើសិនជាឈឺវាឆៅគាត់អត់អត់ប្រមាណទេដល់គាត់ចូលអា2000ដល់ចាំពួកគាត់ថាបើសិនជា2000អូខេអីអាចមានលទ្ធភាពគឺអាចសងមកតាមមួយដល់ពេលមកថ្ងៃមិញនេះគាត់និយាយគាត់ថាបងនឹងគាត់និយាយថា100គាត់មានលទ្ធភាពតែបងមកយក500គាត់មានទេគាត់ថា100គឺពួកគាត់អត់ប្រព័ន្ធសម្រាប់គាត់ទេចាតោះមកយក500បងថ្ងៃ500គាត់បានហើយដល់ពេលយើងពួកខ្ញុំក៏អស់អានេះមានតែបងពួកបងបងតែប៉ុណ្្នឹងហើយយើងនៅពេលដែលយើងធ្វើការសុំគាត់ចេញគាត់អត់ឲ្យចេញចាក់សោចាបងគឺគាត់ចាក់សោចឹងពួកខ្ញុំទាំងទាំងខាងក្រៅទាំងខាងលើគឺចាក់សោទាំងអស់បងបញ្ជាក់បានទេថាខាងហ្នឹងគឺជាដុកទ័រជាជនជាតិខ្មែរឬជាជនជាតិចិនចិនបងចាតែមានអ្នកដែលបងប្រែជួយមកណាមានអ្នកបងប្រែមកណាគេយើងចេញមកវិញចឹងបាទបាទអបអាចបញ្ជាក់ថាតម្លៃទាំងអស់ព្រមិតជួបជាមួយនឹងខាងម្ដាយលោកឯងមានពីដៃហើយបងបាន656ដុល្លារទាំងនេះចូលលក្ខណៈបង្ខំហ្នឹងចាហើយនិយាយទៅពីថ្ងៃហ្នឹងចាប់ចម្រិតខ្ញុំ4 5ដងឲ្យខ្ញុំបង់មួយថ្ងៃ500ឲ្យវាបើអត់មានលុយបង់ទេអត់បានទេខ្ញុំអត់មានលទ្ធភាពទេកូនខ្ញុំបងថាសុំថាចេះឲ្យតែខ្ញុំចេញទៅផ្ទះទៅខ្ញុំបង់មួយខែ100ឲ្យព្រោះខ្ញុំអត់មានស្អីនឹងតែវាថាបើចង់រំលោះឲ្យខ្ញុំរំលោះនៅជំនាគាខ្ញុំដាក់ស្អីដាក់ទៅយកទៅនិយាយជាមួយជំនាគាយកមករំលោះឲ្យគេចាអូអូឥឡូវខ្ញុំចង់ដឹងមួយទៀតយើងចង់នៅពេលដែលធ្វើការវាកាត់យើងមានបានប្តិតមានដៃសញ្ញាអីត្រឹមទៅហីបានគាត់ធ្វើការវាកាត់កូនអ៊ំខ្ញុំប្តិតមានដៃទៅបងលុយ600ដុល្លារទេខ្ញុំអត់បានប្តិតមានដៃស្អីវែងឆ្ងាយទេព្រោះខ្ញុំតាមទៀមខានខ្ញុំអត់ផ្ទះហ្មងបាទបាទសុំទៅផ្ទះវិញអត់ឲ្យខ្ញុំទៅអត់ឲ្យទៅចាខ្ញុំទៀទៅផ្ទះអត់ឲ្យខ្ញុំទៅថាធ្វើការពាក់កណ្ដាលទីទៅអត់ការពីនៅហោឈាមហោអីយើងស្គាល់ដុកទ័រពេទ្យស្គាល់ពេទ្យនឹងគាត់ឈ្មោះអីខ្ញុំអត់ស្គាល់ទេពេទ្យនឹងចិនហ្មងមានអ្នកបោប្រាយខ្មែរអូមានអ្នកបោចិនអ្នកបោប្រាយឲ្យហ្នឹងហើយចិននិយាយគ្នាអត់ស្ដាប់បានទេបាទតែមានអ្នកបោប្រាយផលិតគឺទី56ដុល្លារចាផលិត56ដុល្លារគឺទី1ដុល្លារជាងអ៊ំតាអ៊ំចាក់អ៊ំ
អានងធ្វើការវាកាន់ហើយថាយើងនឹងអត់បោះមួយឲ្យគេគេអត់ថាស្រោនទេកូនយើងទៅប្រឡប់ចឹងហ្នឹងហើយចាពេលហ្នឹងពេលហ្នឹងហើយវាហើយកូនខ្ញុំវាស្រឡប់ស្រឡប់គេថាអត់មានលុយឆ្នាំឥឡូវហ្នឹងមានលទ្ធភាពបងឲ្យពេទ្យទី8ខាងមន្ទីរពេទ្យហ្នឹងប្រមាណបើសិនជាមានបងបានគេដាក់ស្រោនឲ្យយើងដាក់ឆ្នាំឲ្យកូនយើងបានកូនយើងវាបានធូរចឹងខ្ញុំនឹងក៏បងឲ្យគេទៅលុយជៀនលុយអីផងបាន600ហ្នឹងបងឲ្យគេចុះឥឡូវខ្ញុំសុំចង់ដឹងមួយទៀតកូនស្រីអ៊ំមានអាការៈអីគេគាត់កើតជំងឺអីគេបានមកមន្ទីរពេទ្យហ្នឹងហើយមន្ទីរពេទ្យហ្នឹងឈ្មោះមន្ទីរពេទ្យអវិជ្ជរាហ្នឹងមែនចាដៃបណ្ដោយខ្ញុំមិនប្រងវាហើមវាហើមព្រាបវាហើយអត់ដឹងថាកើតរោគអីទេចង់ចង់មកប៉ុណ្ណាទេអត់ដឹងវាហ្នឹងហើយដល់ពេលហួរទៅគេមានការមានកាត់ថាអូខេឥឡូវទៅណាកាបាទប្រិមត្តទទួលស្នេហជនដែលកំពុងទទួលស្នាការផ្សាយបន្តផ្ទាល់របស់ First UTV បាទជុំវិញជាមួយនឹងរឿងរ៉ាវមួយដែលបង្ហាញអំពីបាទមន្ទីរពេទ្យ Victorial បាទដែលជាមន្ទីរពេទ្យមួយដែលមានឈ្មោះល្បីល្បាញបាទមានការព្យាបាលជំងឺនៅក្នុងរូបភាពបែបអញ្ចឹងថាតើមានចំណាត់ការដែរទេបាទសម្រាប់ក្រសួងសុខាភិបាលបាទឬក៏មន្ត្រីសុខាភិបាលដែលពាក់ព័ន្ធយើងវាមិនអាចថត់នៅក្នុងស្ថានភាពមួយដែលព្យាបាលតាមតម្រូវចិត្តរបស់ខ្លួនឯងនេះលក្ខណៈគៀបសៀគៀបសៀឡើងហ្នឹងបាទវិជីវៈក្រមហ្វិលធ័រសម្រាប់អ្នកព័ន្ធមានបាទសម្រាប់លោកគ្រូពេទ្យបាទត្រូវតែមានវិធីសាស្ត្របែបណាជាគួរនោះដែរឡាយ20000ឡាយ5000ទៅ100000ជឿទៅមកបណ្ដេញវាទៅវាលុតឆាញ់ចឹងឡាយ12ទៀតខែ12បានបាត់ចូលមកយ៉ាងមកខែទៀតទៅឡានោះប៉ះដៃលុតទៀតប៉ះដៃវាវាទៅលាច់គេវាលូតអាគេបាញ់រឿងចូលហ៎គេវាអូនវាវាបណ្ដោយនឹងលាច់ប្រាត់យកបណ្ដោយតែយកពេកនេះងាយល្អអត់មានអ្នកបកគ្រប់ហ្នឹងទៅតែតែមកគាត់គេឲ្យលេខទឹកទៅកែប្រាក់អត់មកហ្នឹងឯងកូន61ឲ្យជុកទៅអាប្លីសគេឲ្យលេខបានលេខបាន78មក3325ដឹងណាតាក្នុងហ្នឹងបានសម្រាប់ទៀតគាត់លើកថាខ្ញុំឲ្យគឺថាឃើញគុំចុចពេលមានលើកយ៉ាងទុំចុចមកវិញទៅនិយាយហាត់ផលយាយណាបាទប្រិមត្តទទួលស្នេហជននៃរឿងដែលគួរឲ្យខ្លាចបំផុតណាជំវិញជាមួយនឹងរូបភាពសង្គ្រោះបែបជាលក្ខណៈអាគីបបែបនេះសូមអរគុណហើយសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយព័ត៌មានល្អអត់បន្ថែមឯណាយើងនឹងធ្វើការផ្សាយបន្តទៅលើគេហទំព័រ Postview Media របស់យើងបន្តទៀតអរគុណសូមជម្រាបលា